អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមាននៅមុខម្ហូបដែលមាននៅរសជាតិឈ្ងុយឆ្ងាញ់ពិសេសមែនតើណាបងប្អូនចាហើយចំពោះវិធីធ្វើវិញគឺងាយស្រួលហើយលឿនរហ័សទៀតផងថែមទាំងមានអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពនិងរាងកាយរបស់យើងណាមុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺក្តាមឆាខ្ទិះមានរសជាតិឈ្ងុយឆ្ងាញ់ណាបងប្អូនណាទស្សនាវីដេអូជាមួយនាងខ្ញុំដល់ចប់នឹងបានដឹងថាមុខម្ហូបមួយនេះមាននៅអត្ថប្រយោជន៍និងវិធីធ្វើងាយហើយលឿនរហ័សទៀតផងចាសូមបងប្អូនជួយចុច like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់គ្រឿងផ្សំពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺមានក្តាមសេះណាបងប្អូនចំនួន7ក្បាលចាសម្រាប់ក្តាម7ក្បាលនេះដែរគឺទម្ងន់1គីឡូក្រាមចាសម្រាប់ក្តាមរបស់នាងខ្ញុំថ្ងៃនេះគឺស្រស់ហើយសាច់ច្រើនណាបងប្អូនចានៅពេលដែលយើងយកមកចម្អិនណាគឺមានរសជាតិឆ្ងាញ់មែនតើណាចាហើយសម្រាប់មុខម្ហូបមួយនេះដែរបងប្អូនអាចប្រើក្តាមថ្មក៏បានចាហើយអាចប្រើក្តាមសេះក៏បានដែរចាគឺមានរសជាតិឈ្ងុយឆ្ងាញ់ដូចគ្នាណាចាសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំប្រើខ្ទិះដូងដើមចំនួន2កូនចានចង្កឹះបងប្អូនស្ករសទឹកត្រីអំបិលខ្នុរប្រេងខ្យងខ្ទឹមសជាមួយនឹងខ្ទឹមក្រហមចាហើយក៏មានជាមួយនឹងស្លឹកខ្ទឹមចាជាមួយនឹងខ្ទឹមបារាំងចាចុងក្រោយគឺម្ទេសឆ្អើរចាគ្រឿងផ្សំរបស់នាងខ្ញុំបានត្រៀមរួចរាល់អស់ហើយអញ្ចឹងអញ្ជើញមកចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាចាខ្ញុំចាប់ផ្ដើមរៀបចំធ្វើក្តាមសិនចាដែលយើងបេះព្រួយឲ្យស្អាតហើយបកសម្បកចេញមកបងប្អូនអូយក្តាមគឺធាត់ល្អហើយខ្លាញ់ច្រើនទៀតផងណាចាតើបងប្អូនណាចូលចិត្តញ៉ាំក្តាមសមុទ្រដែរឬអត់ចាក្តាមល្អចំពោះសុខភាពនិងទប់ស្កាត់ជំងឺកាច់សាហាវសម្បីតែបញ្ហាបេះដូងណាបងប្អូនចាភាគច្រើនយើងប្រហែលជាមិនដឹងថាក្រៅពីមានរសជាតិឆ្ងាញ់ហើយក្តាមសមុទ្រអាចផ្ដល់ផលល្អចំពោះសុខភាពនិងទប់ស្កាត់ជំងឺបានទៀតផងណាចាតើការទទួលទានក្តាមសមុទ្រអាចផ្ដល់អត្ថប្រយោជន៍អ្វីខ្លះចំពោះសុខភាពរបស់យើងក្តាមល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមព្រោះក្តាមមានផ្ទុកនូវជាតិរ៉ែដែលបង្កើនសកម្មភាពអាំងស៊ូលីនជួយគ្រប់គ្រងកម្រិតនៃជាតិក្លូកូសក្នុងឈាមរបស់យើងទៀតផងណាជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកចាក្តាមសមុទ្រគឺជាប្រភពដ៏ល្អបំផុតមួយនៃសារធាតុសេលីញ៉ូមដែលមានលក្ខណៈសម្បត្តិប្រឆាំងនឹងជំងឺមហារីកចាបងប្អូនចាល្អសម្រាប់សុខភាពខួរក្បាលនិងបេះដូងបរិមាណខ្ពស់នៃអាស៊ីតខ្លាញ់អូមេហ្គា3និងវីតាមីន B12 ក្នុងក្តាមសមុទ្រធ្វើឲ្យក្លាយទៅជាអាហារដែលល្អបំផុតសម្រាប់សុខភាពបេះដូងនិងខួរក្បាលនិងទប់ស្កាត់បញ្ហាផ្សេងៗបានទៀតផងណាផ្សេងនោះគឺល្អសម្រាប់សុខភាពសន្លាក់លក្ខណៈសម្បត្តិដ៏ល្អប្រសើរមួយទៀតនៃអាស៊ីតខ្លាញ់អូមេហ្គា3នៅក្នុងក្តាមសមុទ្រគឺប្រឆាំងការរលាកទប់ស្កាត់បញ្ហាឈឺរលាកសន្លាក់បងប្អូនក្នុងកម្រិតឬបរិមាណសមល្មមចាសាច់ក្តាមសមុទ្រមិនបង្កបញ្ហាអ្វីដល់អ្នកដែលមានបញ្ហាជំងឺសន្លាក់ឡើយចាហើយក៏ល្អសម្រាប់សរសៃប្រសាទក្នុងចំណោមសារធាតុចិញ្ចឹមជាច្រើនទៀតនៅក្នុងសាច់ក្តាមគឺវីតាមីន B12 នេះវីតាមីននេះសំខាន់ណាស់ចាសម្រាប់រក្សាសុខភាពសរសៃប្រសាទជៀសផុតពីបញ្ហាផ្សេងៗណាបងប្អូនដល់ប្រូតេអ៊ីនខ្ពស់ដល់រាងកាយក្តាមសមុទ្រអាចផ្ដល់អាមីណូអាស៊ីតដល់រាងកាយត្រូវការចាំបាច់ទៅដល់20ប្រភេទឯណោះណាបងប្អូនចាដូច្នេះដើម្បីរក្សាបាននូវសុខភាពល្អប្រសើរកុំភ្លេចរួមបញ្ចូលក្តាមសមុទ្រក្នុងរបបអាហារប្រចាំថ្ងៃរបស់យើងណាចាហើយឥឡូវនេះដែរបងប្អូនគឺក្តាមរបស់នាងខ្ញុំបានរៀបចំរួចជាស្រេចហើយបងប្អូនចានេះគឺស្រស់មែនតើណាចាសម្រាប់ខ្លាញ់ក្តាមនេះវិញបងប្អូនគឺល្អមែនតើណាចាអញ្ចឹងយើងទុកខ្លាញ់នេះដើម្បីឆាជាមួយនឹងសាច់របស់យើងហ្នឹងធ្វើឲ្យឆារបស់យើងហ្នឹងគឺកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ទៀតណាចាបន្ទាប់ពីរៀបចំខ្លាញ់ក្តាមរួចហើយគឺនាងខ្ញុំដាក់ត្រាំម្ទេសឆ្អើររីកណាបងប្អូនសម្រាប់ម្ទេសឆ្អើរនេះដែរនៅពេលដែលរីកហើយគឺយើងត្រូវយកគ្រាប់យកបណ្ដូលចេញអស់បងប្អូនដើម្បីកុំឲ្យហឹលចាហើយយើងធ្វើការចិញ្ច្រាំម្ទេសនេះគឺឲ្យម៉ត់ចាដើម្បីឲ្យរសជាតិក្តាមឆារបស់យើងគឺរសជាតិឈ្ងុយឆ្ងាញ់ហើយមានពណ៌ស្អាតទៀតណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមហាន់ខ្ទឹមបារាំងវិញម្ដងណាបងប្អូនចាសម្រាប់ខ្ទឹមបារាំងនេះដែរគឺបង្ការនៅជំងឺមហារីកផ្ទុកនៅសមាសធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ជួយប្រឆាំងការកាត់ឡើងនៃរ៉ាឌីកាល់សេរីដែលជាមូលហេតុបង្កជាកោសិកាមហារីកបងប្អូនជួយប្រឆាំងនិងបន្ថយការរលាកទប់ស្កាត់ការកាត់ឡើងនៃអាស៊ីតខ្លាញ់ដែលជាមូលហេតុបង្កឲ្យមានការរលាកផ្សេងៗដូចជាជំងឺរលាកសន្លាក់ឬក៏ជំងឺរលាកសន្លាក់រ៉ាំរ៉ៃបងប្អូនបង្ការជំងឺបេះដូង
សារធាតុស្ពនថននិងខ្ទឹមបារាំងជួយការពារគ្រប់គ្រងឈាមមិនឲ្យមានការកកដុំដែលជាមូលហេតុបណ្ដាលឲ្យគាំងបេះដូងបងប្អូនចាដោយនាងខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមចាសម្រាប់ស្លឹកខ្ទឹមយើងប្រើដើម្បីបន្ថែមរសជាតិអាហារនិងបន្ថែមនៅសោភ័ណភាពស្លឹកខ្ទឹមសម្បូរទៅដោយវីតាមីននិងសារធាតុរ៉ែសំខាន់ចាំបាច់ដល់រាងកាយរបស់យើងត្រូវការបងប្អូនចាហើយបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមចិញ្ច្រាំខ្ទឹមសនិងខ្ទឹមក្រហមចាសម្រាប់ខ្ទឹមសវិញគឺមាននៅកាឡូរីទាបមានខ្លាញ់ឆ្អែតនិងមានសារធាតុរ៉ែនិងវីតាមីនជាច្រើនណាបងប្អូនល្អសម្រាប់សុខភាពរបស់យើងណាសម្រាប់ខ្ទឹមក្រហមវិញណាគឺផ្ទុកទៅដោយសារធាតុអង់ទីអូបទិកចាមានដល់ពលបំផុតក្នុងការព្យាបាលជំងឺផ្សេងណាបងប្អូនចាបន្ទាប់ពីរៀបចំគ្រឿងផ្សំរួចរាល់អស់ហើយបងប្អូនគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឲ្យក្តៅចាទើបដាក់ខ្ទឹមសខ្ទឹមក្រហមដែលយើងបានចិញ្ច្រាំបាញ់មិញនេះបងប្អូនចូលឆាឲ្យឡើងឈ្ងុយពេញផ្ទះតែម្ដងចានៅពេលដែលយើងឆាខ្ទឹមសនិងខ្ទឹមក្រហមឈ្ងុយពេញផ្ទះហើយបងប្អូនទើបយើងបន្ថែមជាមួយនឹងម្ទេសឆ្អើរដែលយើងបានចិញ្ច្រាំមកបាញ់មិញនេះចាចូលឆាជាមួយគ្នាសិនចាឲ្យឡើងឈ្ងុយឲ្យឡើងក្រហមសិនណាបងប្អូននៅពេលដែលខ្ទឹមហើយនិងម្ទេសរបស់យើងនឹងឆាឡើងឈ្ងុយហើយគឺយើងបន្ថែមជាមួយនឹងខ្ទិះដើមចូលបងប្អូនចំនួន1ចានចង្កឹះសិនណាចាយើងធ្វើការរំងាស់គ្រឿងផ្សំរបស់យើងនេះឲ្យឡើងឈ្ងុយចូលគ្នាល្អហើយបងប្អូនទើបយើងធ្វើការបន្ថែមជាមួយនឹងទឹកត្រីរបស់យើងហ្នឹងចាគឺចំនួន2ស្លាបព្រាបាយចាហើយសម្រាប់អំបិលខ្នុរវិញគឺកន្លះស្លាបព្រាបាយចាសម្រាប់ប្រេងខ្យងគឺ1ស្លាបព្រាបាយបងប្អូនហើយស្ករសវិញគឺនាងខ្ញុំប្រើ2ស្លាបព្រាបាយយើងធ្វើការឆាគ្រឿងផ្សំរបស់យើងនឹងឲ្យចូលជាតិគ្នាបានល្អណាបងប្អូនរលាយសពសម្រាប់មុខម្ហូបមួយនេះគឺយើងយករសជាតិប្រៃផ្អែមអញ្ចឹងនៅពេលដែលគ្រឿងផ្សំរបស់យើងគឺចូលជាតិគ្នាបានល្អហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្លាញ់ក្តាមចូលហើយសម្រាប់ខ្លាញ់ក្តាមនេះដែរគឺយើងអត់ឆាបំបែកសិនទេយើងទុកឲ្យឆ្អិនបន្តិចសិនទើបយើងធ្វើការបំបែកដើម្បីឲ្យសាច់ខ្លាញ់ក្តាមហ្នឹងគឺរាងនៅដុំល្អបងប្អូនបន្ទាប់មកគឺយើងធ្វើការបន្ថែមសាច់ក្តាមរបស់យើងនឹងចូលទាំងអស់ណាបងប្អូនសម្រាប់បងប្អូនណាអាចបន្ថែមទឹកបន្តិចក៏បានឬក៏ចង់បន្ថែមខ្ទិះបន្តិចក៏បានដែរសម្រាប់នាងខ្ញុំវិញគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ទិះដើមបន្តិចដើម្បីយើងអប់ក្តាមនេះឲ្យឆ្អិនល្អបន្តិចសិនណាបងប្អូនមុនពេលដែលបិទគម្របអប់ក្តាមនេះគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ទិះរបស់យើងចូលបន្តិចទៀតណាបងប្អូនដើម្បីកុំឲ្យក្តាមរបស់យើងនឹងគឺស្ងួតពេកយើងអប់ប្រហែលជា5នាទីណាបងប្អូនហើយឥឡូវនេះក្តាមរបស់នាងខ្ញុំបងប្អូនគឺឆ្អិនល្អហើយហើយសម្រាប់ក្លិនវិញគឺឈ្ងុយខ្លាំងមែនតើណាបន្ទាប់ពីអប់សាច់ក្តាមរបស់យើងនេះឲ្យរាងឆ្អិនបន្តិចហើយបងប្អូនទើបនាងខ្ញុំបន្ថែមជាមួយនឹងបន្លែខ្ទឹមបារាំងរបស់យើងចូលជាមួយនឹងស្លឹកខ្ទឹមដែលយើងបានហាន់អំបញ្ញមិញនេះយើងដាក់ចូលជាមួយនឹងខ្ទឹមបារាំងឆាតែម្ដងណាយើងធ្វើការឆាត្រឡប់បន្តិចហើយបងប្អូនចុងក្រោយគឺនាងខ្ញុំបន្ថែមខ្ទិះដែលនៅសល់ហ្នឹងបងប្អូនគឺយើងបន្ថែមចូលទាំងអស់តែម្ដងណាដើម្បីឲ្យឆារបស់យើងហ្នឹងកាន់តែមានក្លិនឈ្ងុយឆ្ងាញ់ពីខ្ទិះរបស់យើងទៀតណាបងប្អូនយើងឆាត្រឡប់តែបន្តិចទេគឺឆ្អិនស្រេចតែម្ដងយើងមិនចាំបាច់រំងាស់ទេដោយសារតែក្តាមរបស់យើងគឺឆ្អិនរួចហើយជាមួយនឹងខ្ទឹមបារាំងជាបន្លែដែលឆាប់ឆ្អិនណាបងប្អូនអញ្ចឹងបិទភ្លើងក្រឹបឆ្អិនស្រេចតែម្ដងម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះក្តាមឆាខ្ទិះឈ្ងុយឆ្ងាញ់បានឆ្អិនរួចរាល់ហើយណាបងប្អូនជាមួយនឹងវិធីធ្វើងាយស្រួលហើយលឿនរហ័សទៀតផងណាសូមអញ្ជើញមកពិសាបាយជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនបងប្អូនណាកុំភ្លេចចម្អិនញ៉ាំទាំងអស់គ្នាណាធានាថាឆ្ងាញ់ជាប់ចិត្តតែម្ដងត្រឹមតែមានរសជាតិឆ្ងាញ់ប៉ុណ្ណោះទេមុខម្ហូបមួយនេះមាននូវអត្ថប្រយោជន៍ដល់រាងកាយនិងសុខភាពរបស់យើងទៀតផងណាជាពិសេសទៅទៀតគឺជួយឲ្យស្បែកយើងនិងសក់មាននូវសុខភាពល្អប្រសិនបើយើងជាអ្នកដែលងាយនឹងស្បែកស្ងួតបងប្អូនការញ៉ាំអាហារសមុទ្រគឺជួយរក្សាសំណើមស្បែករបស់យើងទៀតផងណាOmega 3 និងប្រេងត្រីដែលមាននៅក្នុងអាហារសមុទ្រគឺជួយកាត់បន្ថយមុននឹងការពារពីកាំរស្មី Ultraviolet របស់ព្រះអាទិត្យធ្វើឲ្យស្បែកនឹងមានសុខភាពល្អមានសំណើមទៀតផងណាបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំសូមជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានជួបជាមួយនឹងអាដា
ជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាចាសិនមកបងប្អូនណាមានចម្ងល់អ្វីចាអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាជាចុងក្រោយចានាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ